ល់ហើយអាស្ងោជើងជ្រូកជាមួយតឡាចហ្នឹងអើខំញ៉ាំបាយច្រើនទៅអូនអ្នកបងពិសាបាយអីតិចម៉េចបងឆ្អែតហើយញ៉ាំអីអាក្រក់មើលមិនដែលបានញ៉ាំស្អីអាណាញ៉ាំអាក្រក់និយាយសម្ដីឲ្យចេះគួរសមតិចកុំឆ្លើយពេកណាណែកុំខ្លាំងពេកប្រយ័ត្នមកកាភ្លៀងវិលទៅក្រោយកុំធ្វើរឹកដូចជាអ្នកលេងបាបផ្សារពេកម៉េចចង់លេងជាមួយចំបៃចំបៃមិនចេះកាច់រៀងម្ញាក់ម្ញាក់អូនបងបបោមាត់ពេបមហាត់ទៅមុខនោះទេកុំចេះដឹងរឿងគេគិតតែខ្លួនឯងឲ្យគ្រាន់បើទៅគ្រាន់តែញ៉ាំបាយក៏បង្ករឿងដែរម៉េចនៅកាន់ជើងមីសាប់នឹងទៀតហ៎ចំបៃមិនក៏ភ្លីភ្លើចឹងតិចឥឡូវយើលោកបថាលោកឯងចិត្តសឿងចូលមកម៉េចកាន់តែឈួតមែនតើហើយកុំដៀលណាមនុស្សឆ្លើយឆាប់ឆាប់សិនមានរឿងអីទៀតហើយវត្តថាចំបៃនាងល្អអូនស្រីបងឯងនេះដៀលខ្ញុំសុទ្ធតែបាត់ផ្សារកុំជឿបងស្រីគ្រាន់តែខ្ញុំញ៉ាំសាច់មួយដុំដៀលគេថាញ៉ាំដូចជ្រូកអើតបាក់ដូចជ្រូកអញ្ចឹងថាមុខដូចសម្ពោចអញ្ចឹងអូនប្អូនធំហើយឆ្លោះគ្នាពីរឿងស៊ីអញ្ចឹងមិនចេះខ្មាស់គេទេចំបៃអូនទៅងូតទឹកទៅអូនវត្តថាទៅ